sticker លើដៃចឹងកាប់មុនលើដៃមែនមែននេះដោយសារមានអូនម្នាក់គាត់ចង់ឲ្យខ្ញុំធ្វើ review skin aqua gel នៅក្នុង UV camera ក៏តែខ្ញុំប្រើផាច់នេះដើម្បីជំនួសផាច់មួយនឹងបញ្ជាក់ថាតើយើងរៀប apply sunscreen នៅពេលណាអញ្ចឹងខាងឆ្វេងខ្ញុំប្រើ skin aqua ខាងស្ដាំខ្ញុំប្រើ skin 1004ដែលមាន SPF 50ដូចគ្នាអញ្ចឹងខ្ញុំយកវាទៅដាក់ហាលថ្ងៃដើម្បីឲ្យវាខ្លាចទៅជាថ្លាមានន័យថាវា active way នៅក្នុងរយៈពេលមួយសប្ដាហ៍សមន្តរេរ៉ោរេរ៉ោហើយនឹងគឺម៉ោង 9:50 នាទីហើយអញ្ចឹង sticker មួយនឹងវាប្រែពណ៌ទៅជាពណ៌ស្វាយនៅពេលដែលវាអស់ប្រសិទ្ធភាពនៃ sunscreen ណាលើនៅម៉ោង 10:16 នាទីគឺខ្ញុំទៅញ៉ាំអីពេលព្រឹកអត់ធ្វើ UV camera ឯងដោយសារ UV camera គ្រាន់តែបញ្ជាក់ប្រាប់ថាតើផលិតផលមួយនឹងមាន SPF អត់ក៏ប៉ុន្តែបើសិនជាយើងចង់ដឹងថា SPF វាដល់50អត់យើងអាចប្រៀបធៀបដោយប្រើ sticker មួយនឹងបាន SPF មានន័យថា sunscreen មួយនឹងតើការពារយើងបានយូរប៉ុណ្ណាឧទាហរណ៍ថាយើងសាំប៊ឺននៅក្នុងរយៈពេល10នាទីអញ្ចឹង SPF 30គឺវា300នាទី SPF 50គឺ500នាទីបើសិនជា sunscreen ទាំងពីរនោះវាឡើងពណ៌ស្វាយស្មើគ្នាមានន័យថា SPF វាស្មើគ្នាដែរអញ្ចឹងឥឡូវនេះគឺម៉ោង 12:22 នាទីគិតទៅគឺ1ម៉ោងកន្លះជាមួយនៅរយៈពេលដែលខ្ញុំថតទៀតគឺប្រហែលជា20នាទីចាំប្រហែលជា2ម៉ោង2ម៉ោងគឺអស់ប្រសិទ្ធភាពហើយអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចរៀប apply sunscreen នៅក្នុងរយៈពេល2ម៉ោងក្រោយហោះ